យ៉ាមុនតែនំប៉័ងដាក់សាច់ញ៉ាំមិនស្អាតតិចអាហ្នឹងចូល YouTube ហ៎គ្រួសារតូចមកអត់សូវញ៉ាំថ្ងៃហ្នឹងអត់សូវមានរឿងសប្បាយចិត្តមិនមែនឆ្លោះគ្នាហ្នឹងឯណាអត់សប្បាយចិត្តរឿងផ្សេងមិនមែនប្តីប្រពន្ធឆ្លោះគ្នាទេអត់ទេពីរអ្នកដែលអត់ដែរចេះឆ្លោះគ្នាទេអត់សោះមកហើយថៃគាត់និយាយប៉ុណ្ណឹងបើកឡានកញ្ឆក់ហមើលមើលប្តីប្រពន្ធនេះអត់ដែរចេះឆ្លោះគ្នាទេញ៉ាំបាន Not even one time in my No. life. អត់ អត់ទៅម្ដងកំដែលទេ អត់ចេះឆ្លោះគ្នាទេគាត់ប្រាប់ឲ្យដឹងអត់សោះហ្មងណាមើលតែមកក៏ដឹងហើយនិយាយលេងនិយាយសើចបើ subscribe channel ហ្នឹងបានសើចចាឥឡូវទិញនំប៉័ងទិញនំប៉័ងហ្នឹងយកទៅឲ្យម៉ាក់ប៉ាគាត់នៅផ្ទះគាត់អត់ចង់ចេញមកក្រៅថ្ងៃហ្នឹងថ្ងៃតិចថ្ងៃហ្នឹងតិចជាងគេនៅម្ដុំផ្ទះហ្នឹងទៅតិច right ថ្ងៃហ្នឹង Yeah ថ្ងៃតិច ជាក់ជាងគេអញ្ចឹងគាត់ថាក៏ខ្ជិលទិញឲ្យគាត់ហើយ3នាក់ម៉ែឪកូនគឹមយ៉ងបាត់នៅទៅណាអូននោះទៅញ៉ាំក្រៅថ្ងៃហ្នឹងចុះមិញមុខក្រហមអញ្ចឹងអូឡានខាងមុខច្រឡំដឹងតើបើគាត់ចង់ឆ្ងល់លេងហ្នឹងហើយហើយកុំភ្លេច subscribe បងប្អូននិយាយរៀងឲ្យកបត់កបត់តិចហើយប៉ុន្តែផ្អែមពេកគេអត់ចូលចិត្តមើលទេខ្ញុំដឹងកុំភ្លេច subscribe YouTube ផងទៅបាន277នាក់អីណាត្រូវហ៎ ត្រូវហ៎ Yep ត្រូវ Bye bye ជួបគ្នានៅវីដេអូក្រោយតិចទៀតថតទៀតឡើយហើយតែញ៉ាំអីថតទៀតឡើយហើយ bye bye ធ្វើមុខស្អាតទីមើលធ្វើកញ្ចប់ដូចធ្វើចាំត្រូវចឹងហ្នឹងបានណាយ៉ាងបាត់ហើយ។